ឯសនិកជនជាទីមេត្រីប្រទេសរុស្ស៊ីបានសម្ដែងចិត្តដកខ្លួនចេញពីកិច្ចចរចាសន្ធិសញ្ញាសន្តិភាពជាមួយប្រទេសជប៉ុនតាមរយៈការឆ្លើយតបទៅនឹងទីក្រុងតូក្យូដែលបានចូលរួមជាមួយสหរដ្ឋអាមេរិកនៅសហភាពអឺរ៉ុបនៅក្នុងការដាក់តនកម្មប្រឆាំងនឹងទីក្រុងមូស្គូក៏ប៉ុន្តែនាយរដ្ឋមន្ត្រីជប៉ុនលោកភូមីអូគីស៊ិដាបានបញ្ជាក់នៃការជំទាស់យ៉ាងខ្លាំងទៅនឹងការសម្ដែងចិត្តរបស់រុស្ស៊ីដែលបានចាត់ទុកថាវាគឺជារឿងអយុត្តិធម៌ រុស្ស៊ីបានសម្ដែងចិត្តដកខ្លួនចេញពីកិច្ចចរចាស្តីពីសន្ធិសញ្ញាសន្តិភាពជាមួយជប៉ុននិងបានបញ្ឈប់គម្រោងសេដ្ឋកិច្ចរួមគ្នាពាក់ព័ន្ធនឹងជំលោះជុំវិញទីប្រជុំកកូរីលជាការឆ្លើយតបទៅនឹងទីក្រុងតូក្យូដែលបានជួមរួមជាមួយសាររដ្ឋអាមេរិកនិងสหភាពអឺរ៉ុបដាក់ទណ្ឌកម្មប្រឆាំងទីក្រុងមូស្គូនេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអင်္ဂါទី22ខែមីនាឆ្នាំ2022រុស្ស៊ីនិងជប៉ុនបានមិនទាន់ចរចាទៅលេខាភិបាលណាមួយជាមួយគ្នាទេនៅក្រៅ បាញ់ចាប់សង្គ្រាមលោកលើកទី2ដោយសារតែភាពជොបគ្នាលើការប្រទិនប្រតុងអះអាងកាន់កាប់ទីប្រចាំកកុរិលដែលបច្ចុប្បន្នស្ថិតនឹងក្រោមការគ្រប់គ្រងរបស់រុស្ស៊ីនៅក្នុងសិកដីថ្លាំងការរបបខ្លួនចេញផ្សាយនៅថ្ងៃច័ន្ទดำសប្តាហ៍នេះក្រសួងកាបរតិរុស្ស៊ីបានបញ្ជាក់ដូចនេះថានៅក្រោមស្ថានភាពបច្ចុប្បន្នរុស្ស៊ីមិនមានបំណងបន្តកិច្ចចចាជាមួយជប៉ុនលើសន្ធិសញ្ញាសន្តិភាពនោះទេដោយសារតែជប៉ុនបានប្រកាន់ចំហអមុតដោយបើកចំហនឹងព្យាយាមបំផ្លាញផលប្រយោជន៍ ឯប្រទេសរបស់យើងប៉ុន្តែនាយោរដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានបង្ហាញការចំទោះយ៉ាងខ្លាំងទៅនឹងការសម្រេចចិត្តរបស់រុស្ស៊ីដោយចាត់ទុកថាវាជារឿងអយុត្តិធម៌និងមិនអាចទៅទូយយកបੰនទៀងស្រងកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ